ហើយពីពេលថ្មីៗនេះខ្ញុំបានជួបពិភាក្សាតាមទូរស័ព្ទជាមួយអ្នកប្រាជ្ញប្រវត្តិសាស្ត្រខ្មែរមួយរូបដែលលោកបានប្រាប់ខ្ញុំបាទថាលោកបានរកឃើញជំនឿនិងក្បួនខ្នាតពិតរបស់ខ្មែរដើមហើយដោយលោកបានបដិសេធថាសូមស្លាប់ក្នុងឋានៈជាខ្មែរហើយបើកើតវិញទៀតក៏សូមឲ្យកើតជាខ្មែរដែរអ្នកប្រាជ្ញរូបនោះគឺលោកសាស្ត្រាចារ្យកេងវណ្ណស័កក្នុងការពិភាក្សានោះខ្ញុំបានសូមអញ្ជើញលោកសាស្ត្រាចារ្យធ្វើជាអគ្គទីប្រឹក្សាដើម្បីផ្ដល់យោបល់ដល់កូនខ្មែរជាទូទៅថាតើត្រូវធ្វើយ៉ាងណាដើម្បីឲ្យកូនខ្មែរនឹងមានជំនឿលើខ្លួនឯងហើយត្រឡប់ទៅជាអ្នកត្រួតត្រងសិលធម៌ខ្ពស់ដូចខ្មែរសម័យដើមឡើងវិញនោះតទៅនេះខ្ញុំបាទសូមអរលោកនាងមេត្តាអញ្ជើញស្ដាប់ចម្លើយរបស់លោកបណ្ឌិតកេងវណ្ណស័កជុំវិញសំណួរខាងដើមនេះដែលមានសេចក្តីដូចតទៅបាទប្រសិនបើអញ្ជើញលោកសាស្ត្រាចារ្យធ្វើជាអគ្គទីប្រឹក្សាឲ្យយោបល់ធ្វើម៉េចឲ្យយើងអាចមានតម្លៃខ្លួនយើងកសាងអ្វីដែលវាខូចប្រឡូចអស់ទៅហើយនេះឲ្យវាមកល្អឡើងវិញតើលោកសាស្ត្រាចារ្យគួរចាប់តែមួយចម្លើយហ្នឹងគឺថាលោកបរិញ្ញឯងមានសាសន៍មិញហ្នឹងគឺវាមិនអាចធ្វើទៅកើតទេយុគចិត្តស្លាប់ទៅហើយហ្នឹងគឺគ្មានទៅធ្វើប្រឹក្សាណាយណៃទៀតនោះថាឥឡូវយើងស្មានថាអាចទៅចុះណាប៉ុន្តែយើងដកពាក្យអគ្គអីនឹងចេញគាត់ទៅប្រឹក្សាបានហើយប៉ុន្តែប្រឹក្សាហ្នឹងក៏វាទៅវាសម្បើមណាពាក្យខៀងនិយាយថានៃទូនមានណាមែនទេពាក្យទូនមានដំបូងទូនមានខ្ញុំរៀនពីក្មេងមុនហ្នឹងគឺសភៅរៀន moral ណាសិលធម៌ហ្នឹងគឺមុខវិជ្ជាហ្នឹងគេហៅថានៃដំបូងមានដំបូងទូនមានមួយម៉ោងមកចិត្តអីចឹងលោកគ្រូនឹងបង្រៀនដំបូងទូនមានហ្នឹងបាទហើយយើងពាក្យដំបូងហ្នឹងគេប្រើហោហែទូទៅហើយបើកាលណាជួយនាំធ្វើម៉េចឲ្យបានកាឲ្យវាបន្តទៅទៀតអាហ្នឹងគេថាទូនហើយមានទៀតណាទូនហ្នឹងស្រាអូហើយណោហ្នឹងនេះដូចជាបូនដូចជាដូនដូចអីចឹងបាទដំបូងទូនមានហើយយើងថាទូនមានចាស់ជួយទូនមានកុំប្រឹក្សាណាស់ទេអាទូនមានហ្នឹងថាគាត់បានប៉ុណ្ណេះទេដើម្បីឲ្យយើងស្រឡាញ់ស្រឡាញ់ជាតិស្រឡាញ់ខ្លួនយើងវិញស្រឡាញ់ស្អីដែលយើងថាជាខ្មែរហ្នឹងវិញណាណាស់ឲ្យរហូតមកដល់ស្រឡាញ់ខ្លួនយើងនេះកើតមកតាមសាច់ឈាមហើយនឹងតកូលញាតជាខ្មែរហ្នឹងដើម្បីឲ្យយើងស្រឡាញ់ហ្នឹងតើយើងដឹងយើងចេះយើងស្គាល់ថាខ្មែរហ្នឹងជាអីណាស់ទេជាអីសិនចឹងណាបាទឯខ្មែរជាអីសិនហ្នឹងគឺមានច្រើនណាស់គ្រប់កន្លែងគ្រប់ទាំងអស់តាំងពីឈាមយើងពីខ្មែរហ្នឹងវាយ៉ាងម៉េចខុសពីគេយ៉ាងណាហ៎បាទហើយរហូតមកដល់រូបរាងខ្លួនយើងនឹងកិច្ចការដែលយើងអាចធ្វើបានមកប្រដាប់ប្រដាយើងធ្វើប្រើប្រាស់ហើយស្នាដៃយើងតាំងពីស្លដែកដំដែកអីធ្វើសម្ bronze ធ្វើអីបាននឹងមុនគេនឹងភ្ជាប់ទៅនឹងប្រវត្តិសាស្ត្រទៅនឹងមុនប្រវត្តិសាស្ត្រទៀតទៅនឹងកាលគេរកឃើញជីកក្នុងដីនឹងលែងពូជខ្មែរពីដើមមុនហ្នឹងវាយ៉ាងម៉េចមនុស្សខ្មែរហ្នឹងនៅកន្លែងណាខ្លះឯហ្នឹងអាហ្នឹងគឺចំណេះវិជ្ជាទូទៅគ្រប់ម៉ែឈៀងពីរឿងអីវិជ្ជាមនុស្សខ្មែរហ្នឹងអាហ្នឹងគឺយើងត្រូវយល់ត្រូវចេះត្រូវដឹងដល់មកផ្នែកពាក្យសម្ដីភាសាអាហ្នឹងយើងត្រូវរៀនចេះឲ្យដឹងថាពាក្យសម្ដីខ្មែរហ្នឹងជាអីបែបណាមានទ្រង់ទ្រាយហ្នឹងយ៉ាងម៉េចមិនហៅថាសម្ដីគំនិតអីចិត្តនឹងភាសាពាក្យខ្មែរហ្នឹង
យើងមានដើមបានគិតបានរៀនបានខំពិចារណារឿងនឹងឯណាមិនចឹងណាទៀតបើសិនតែមានក៏មានលេសឡោះលេសឡោះហ្នឹងមែនតើមិនជឿជាក់ថាមានជាអីសម្រាប់រៀនផងបាទទៀតនឹងចូលចាប់ជាប់គ្នាមើលងាយលោកនាងនឹងមានតែស្នាប់ជាទីគោរពកាលពីព្រឹកមិញនេះឆ្លើយតបទៅទុកចិត្តលើខ្លួនឯងដូចពីមុនវិញនោះលោកមនិតកេងមន្សាក់បានមានប្រសាសន៍ថាវាទាល់តែមនុស្សខ្មែរនឹងដឹងស្គាល់ថាខ្មែរនឹងជាអ្វីសិនដឹងតាំងតពីដំណើររៀងរើសាច់ឈាមរបស់ខ្លួនរឿងរ៉ាវនៅក្នុងប្រវត្តិសាស្ត្រភ្ជាប់ទៅតាំងតពីបុរេប្រវត្តិមុនប្រវត្តិសាស្ត្រមកទៀតរហូតដល់សំណង់ស្ថាបត្យកម្មផ្សេងផ្សេងដែលបពបុរសជាដូនតារបស់ខ្លួនដែលបានកសាងមកដែលគេបានជីករកឃើញនៅក្នុងភពផែនដីដូចនេះជាដើមរហូតដល់ទៅទម្រង់ទ្រង់ទ្រាយនៃពាក្យសម្ដីទៀតផងហើយសម្រាប់ពេលនេះគឺជាសេចក្តីបន្តនៃពាក្យទូន្មានឬក៏ប្រឹក្សារបស់លោកមនិតកេងមន្សាក់ដែលផ្ដោតទៅលើវិស័យដទៃទៀតនិងមូលហេតុខ្លះៗដែលមនុស្សខ្មែរនឹងភ័ន្តច្រឡំទៅលើស្ថាបត្យកម្មដែលជាស្នាដៃរបស់ដូនតារបស់ខ្លួនសូមជួយមិនហ្នឹងហើយងាកទៅមើលខាងសិល្បៈចម្លាក់សំណង់ផ្សេងផ្សេងប្រាសាទអីអីទាំងអស់គេនាំគ្នាពយល់ឲ្យយើងជឿថាណែៗសត្វពួកឥណ្ឌាព្រាមព្រំៃសាសនានឹងទាំងអស់គេធ្វើមិនមែនជាខ្មែរធ្វើទេអាពួកមកពួកទៀតកពីចិននោះវាថាចិនពុស្សនកាកូនតាលឹមសេងនៅសៀងហៃទៀតឯសងឡើយនោះឯពួកលោកសងខ្មែរនោះជួយទ្រឹស្ដីនឹងថានៅប្រអិននេះអ្នកលោកធ្វើមុនគឺលែងទៅជាខ្មែរមនុស្សមែនតែនហើយពួកអ្នកគ្នាសែងថ្មដាប់ថ្មឆ្លាក់ថ្មអីហ្នឹងអាហ្នឹងអត់ទីអីទេអាហ្នឹងគ្រាន់ជាប្រដាប់ម៉ាស៊ីនជាសត្វនឹងចូលដាប់បានប្រហែលថ្ងៃងាប់ទៅគឺទាត់ចោលលើនេះហើយថាទាំងអស់នឹងជាប្រអិនអ្នកធ្វើហើយមកពួកទៀតថាទេស្ដាច់ទេម្ល៉េះហើយគឺថាប្រាសាទអង្គរហ្នឹងគឺសៃយរ៉ាម៉ាន់ទី2អញ្ចឹងទៅនៃប្រាសាទបាយ៉ន់ហ្នឹងជាយរ៉ាម៉ាន់ទី7អីហ្នឹងទៅហើយពួកនឹងមានធ្វើអីតែពួកបាគូពួកជាងអ្នកចម្លាក់ពីអីនេះទេនឹងគេធ្វើគេសង់គេសាងដល់យូរទៅពួកអ្នកស្រុកពួកយុវជនពួកអ្នកសិក្សាហ្នឹងអត់ឆ្លាញ់ថារបស់ហ្នឹងជាបរទេសធ្វើឬមួយជាលើមេឃអរូបីវៀតណាមមកធ្វើមិនមែនជាកម្លាំងស្នាដៃរបស់ជនជាតិខ្មែរយើងហ្នឹងទេគេបរទេសគេខំជួយប្រាប់ពយល់យើងផងថានេះនឹងជាស្នាដៃខ្មែរវាសរសេរពយល់ថាហ្នឹងនៅនៅមែនថ្មទេអានឹងគឺសិតដីឥតដែលពុស្នូកានឹងគេចេះមន្តគមនឹងគេមកសូនហើយគេផ្លុំមួយរឹងទៅជាថ្មណែចេះទៅវិញឆុយយ៉ាងទៅមានមិនមែនទេមានអាមកពួកនោះគឺថាវាខំធ្វើមិនគឺកំតិចកំឲ្យមានអីជាខ្មែរក្នុងហ្នឹងរហូតមកដល់សម័យចុងក្រោយ1970ហ្នឹងគឺថាណានាដែលយល់រៀនពង្រៀនហើយសរសេរស្អីជាខ្មែរអានឹងបត់ជាតិហ្នឹងទៅចាប់យើងមកបាញ់ចោលចង់ទាំងរស់ឲ្យទម្លាក់ពីលើបុគ្គលមកឲ្យខ្លាស៊ីណាហើយលោកគិតមើលមានដែរមានអញ្ចឹងណាយមានទៅត្រូវមកសួរខ្ញុំថាមិនក៏យើងនឹងក៏ស្អប់គ្នាឯងស្អប់ជាតិឯងហើយនិយមទៅគេបរទេសហើយនិយមពីព្រោះឃើញអ្នកបរទេសគេមិនធ្វើដូចយើងអញ្ចឹងតែយើងមួយមិនចង់ដឹងមិនចង់រៀនអីរបស់ឯងផងគឺថាឯងកម្មណាប្រាំងវាហាមឲ្យរៀនមកគិតអីអីមកដល់ឯងជ្រៀតមកជាងក្លាសសត្វវត្តហើយនឹងយើងមានបានខំរៀនអីជីវប្រវត្តិសាស្ត្ររបស់យើងឯងនៅទៅសូត្រតាមថាតាមតពួកប្រាំងវេទសេនមកទៅប៉ុណ្ណឹង
បាទខ្ញុំនិយាយហ្នឹងវាព្រោះថាបើកាលណាយើងដឹងថាឈាមខ្មែរហ្នឹងវាចាស់ជាងគេវាមានលក្ខណៈពិសេសអាកម្ពុជាសងសងកាំងយើងហ្នឹងវាមានជាតិមួយដែលសម្រាប់តែខ្មែរមុនហ្នឹងទៅកន្លែងចំណាក្នុងទឹកដីអង់គ្លេសហ្នឹងឃើញនៅរាយពេញទាំងអស់អ្នកប្រាជ្ញារកឃើញយ៉ាងទៀតហើយយើងដឹងទៅទៀតថាក្នុងប្រវត្តិដើមមុនអញ្ចឹងមកនឹងយើងមានលបឿនមានកម្រិតក្នុងក្បូនដំបូងរបស់យើងនឹងវាដល់ត្រឹមណាហើយហើយរួមសក្តីមកឲ្យយល់ជីសាសនាជីរឿងគ្រូទាំង5រឿងតម្លៃដូចជាគំរូមេបាតាព្រះចៅអីអស់ហ្នឹងយើងយល់ហ្នឹងច្បាស់ទៅទុកធម្មន្តអីក៏បានថាជា 50% ដែរដែលចាប់ចិត្តដែលនឹកឃើញថាយីខ្មែរមានអីយ៉ាងដែរណាខ្មែរមានតម្លៃអីខ្លះយ៉ាងដែរឥឡូវឲ្យខ្ញុំទូនមានកុំប្រឹកសាយអញ្ចឹងខ្ញុំមើលសិនជីចិត្តហ្នឹងរឿងនេះវាបានហាក់ដូចជាឃើញចម្លើយទៅនឹងសំណួរដែលខ្ញុំបានសួរពីដំបូងអំពីថាហេតុអីបានជាយើងចិត្តតែឲ្យតម្លៃទៅគេតឡងទាំងអស់វាមានឈាមអីនឹងខ្លួនយើងហ្អីតែគិតមែនតើចម្លើយទៅនឹងសំណួរហ្នឹងគឺតកតោនឹងការមិនស្គាល់ខ្លួនឯងហ្នឹងហ្អីនឹងមិនស្គាល់ខ្លួនឯងមិនស្គាល់ហើយមិនព្រមមិនព្រមរៀនមិនព្រមគិតមិនព្រមស្ដាប់គេផងមិនព្រមពិចារណាមិនព្រមអីផងមែនទេហើយត្រឡប់មករឿងជីមកមេបានថាប្រជាយើងមិនវិញមកគ្រូមកស្អីមកយើងនឹងឲ្យយល់អានឹងច្បាស់ទៅហើយដូចខ្ញុំរៀនចេះដឹងផ្នែកអន្តរជាតិហ្នឹងគឺរឿងទស្សនវិជ្ជា philosophy ណាមែនទេគឺឲ្យយល់ក្បួនប្រព័ន្ធផ្សេងផ្សេងក្នុងទស្សនៈពួកទស្សនវិទូអ្នកប្រាជ្ញហ្នឹងដែលគេយករឿងចោតចំណោតមនុស្សកើតស្លាប់សង្គមមនុស្សរបបគ្រប់គ្រងរៀបចំសង្គមយ៉ាងម៉េចយ៉ាងម៉េចតាំងពីបរមរានយូរយារមករហូតមកដល់សពថ្ងៃហ្នឹងពួកក្រិចពួកអ៊ីណាយនៃមកអញ្ចឹងក៏អាចប្រៀបធៀបបានទៅនឹងក្បួនខ្មែរនឹងកាន់គ្រប់គ្រូទាំង5ហ្នឹងពេលបាទតែប្រចាំនឹងដែលជារឹសគល់ជាបាទជាគម្រោងគ្រប់ទាំងអស់បាទតាំងពីសិល្បៈសំណង់រហូតទៅដល់វិជាសម្រាប់កសាងសង្គមមនុស្សហើយប្រទេសជាតិយ៉ាងម៉េចយ៉ាងម៉េចនឹងទាំងអស់ហ្នឹងខ្ញុំខំចេះទៅរកទៅទៀតហើយជឿជាក់តម្លៃរបស់ខ្មែរនឹងគឺអាចសន្និដ្ឋានបានហើយអះអាងបានថាក្បួនដំបូងខ្មែរនឹងមិនអន់ទេលោកមានតម្លៃសឹងនឹងជាងគេទៅទៀតកាលពីថ្ងៃពុទ្ធសប្តាហ៍មុនក្នុងចម្លើយតបទៅនឹងសំណួរថាតើធ្វើយ៉ាងណាដើម្បីឲ្យមនុស្សខ្មែរនឹងមានជំនឿជឿទុកចិត្តលើខ្លួនឯងវិញនោះលោកបណ្ឌិតកេងវណ្ណសាបានមានប្រសាសន៍ថាគប្បីរៀនសូត្រឲ្យស្គាល់ថាតើខ្មែរនោះជាអ្វីសិនរៀងរើសាច់ឈាមយ៉ាងម៉េចមានប្រវត្តិដំណើរដើមតោងយ៉ាងណាភ្ជាប់ទៅនឹងតំណាក់តំណងតាំងតែពីមុនប្រវត្តិសាស្ត្រដែលហៅថាបរិប្រវត្តិតាមការរកឃើញវត្ថុបុរាណដែលគេជីកបានពីក្នុងដីតាមស្ថានីយ៍ប្រវត្តិសាស្ត្រនានារៀងរៀបមកដល់អាគារសំណង់សិល្បៈផ្សេងផ្សេងរហូតដល់មកទម្រង់ទ្រង់ទ្រាយនៃពាក្យសម្ដីខ្មែរជាដើមនៅពេលនេះលោកសាស្ត្រាចារ្យកេងវណ្ណសានឹងបញ្ចប់នៅភាគផ្ដើមសេចក្ដីពីចំណុចដែលថាការយល់បាននៅទំនាក់ទំនងដែលជាមែកធាងនៃប្រវត្តិសាស្ត្រសង្គមខ្មែរអាចធ្វើឲ្យមនុស្សខ្មែរនឹងមានជំនឿលើខ្លួនឯងបានសូមជឿមិនហ្នឹងហើយពួកទស្សនវិទូដែលគេចោតចំណោតសង្គមមនុស្ស
របបគ្រប់គ្រងរៀបចំសង្គមតាំងពីបរមរានយូរយារមករហូតមកដល់សព្វថ្ងៃហ្នឹងក៏អាចប្រៀបធៀបបានទៅនឹងក្បួនខ្មែរនឹងកាន់គ្រប់គ្រូទាំង5ហ្នឹងពេលមកតែប្រចាំដែលជារឹសគល់ជាគម្រោងគ្រប់ទាំងអស់តាំងពីសិល្បៈសំណង់រហូតទៅដល់វិជាសម្រាប់កសាងសង្គមមនុស្សហើយប្រទេសជាតិយ៉ាងម៉េចយ៉ាងម៉េចហ្នឹងទាំងអស់ហ្នឹងខ្ញុំខំចេះទៅរកទៅទៀតហើយជឿជាក់តម្លៃរបស់ខ្មែរហ្នឹងគឺអាចអះអាងបានថាក្បួនដំបូងខ្មែរហ្នឹងមិនអន់ទេលោកមានតម្លៃសឹងនឹងជាងគេទៅទៀតបើក្នុងផ្នែកពាក្យសម្ដីភាសាវិញអានឹងសឹងទាំងលើសគេឯងទៅទៀតព្រោះថាវាមិនដែលមានមនុស្សលើផែនដីហ្នឹងឯណាដែលចេះបង្កើតអក្សរនិងពាក្យសម្ដីហ្នឹងឲ្យមានខ្យល់សូជាស្រៈវយែលខ្យល់តួជាកងសនហ្នឹងហើយខ្យល់មួយមួយហ្នឹងជាខ្យល់ឲ្យយល់ឲ្យមានន័យសក្តីតំណាងគំនិតចិត្តឯផ្សេងផ្សេងហ្នឹងគឺមានតែយើងខ្មែរដែលយើងធ្វើអញ្ចឹងកើតហើយដូចវាសឹងនឹងលើសលុបលើគណិតសាស្ត្រមាតេម៉ាទិកនឹងទៅទៀតហើយនិយាយទៅប្រាប់គេអ្នកសញ្ញាបត្រធំធំដុកទ័រខាងមាតេម៉ាទិកអីខ្មែរហ្នឹងគេថាអូខ្ញុំទៅជឿអានឹងវា logic ពេកវាត្រូវពេកវាចងក្រងវាប្រព័ន្ធគ្នានឹងវា logic ពេកដូច្នេះវាមិនមែនជាពិតសច្ចៈអញ្ចឹងទេអានឹងគេមិនសាក់ឯងទេចេះតែថាគេថាតើមិនទៅឯងបានខ្ញុំក៏ចង់ដឹងអញ្ចឹងទេដូចថាឥឡូវលោករិនឯងយល់ហើយពួករងពួកត្រង់ពួកក្រុងគម្រងអីអានឹងគេតបែកខ្លួនឯងទៅអានោះដូចជាផុសតាងធំសម្រាប់បច្ចៈថានឹងត្រូវឬខុសយ៉ាងម៉េចណាបាទអឺគឺមកដល់ជួសនាវិជាក្តីឬក៏មនោគមសម្រាប់កសាងសង្គមនយោបាយប្រទេសជាតិយើងមួយមួយទាំងអស់នឹងយើងអាចរកឃើញដោយក្រំតែយកពាក្យសម្ដីមួយម៉ាត់មួយម៉ាត់យកមកធ្វើវិភាគវែកញែកទៅយើងឃើញនៃសក្តីនៅក្នុងនោះទាំងអស់វាមាននៅក្នុងខ្មែរយើងទេដូចធ្វើអញ្ចឹងបានអីហើយគំនិតទស្សនៈរបស់នឹងចំណេះវិជ្ជាបែបហ្នឹងពួកអ្នកប្រាជ្ញពួកអ្នកទស្សនៈវិទូអីហ្នឹងគេចង់រករបៀបអញ្ចឹងហ្នឹងគឺយូរណាស់ហើយបើយើងបង្ហាញថានេះក្នុងភាសាខ្មែរក្នុងក្បូនដំបូងខ្មែរក្នុងនយោបាយខ្មែរសាសនាខ្មែរពិតហ្នឹងយើងមានអញ្ចឹងទាំងអស់ឲ្យគេហ្នឹងខ្ញុំមានធ្លាប់ធ្វើខ្លះហ្នឹងទៅពួកគឺរេពួកនៃអង្ចាកាន់សាសនាកាតូលិកហ្នឹងណាគេបានទៅស្ដាប់អញ្ចឹងរួចមកគេមកសរសើរសប្បាយអបអរសាទរនេះជួយលើកទឹកចិត្តយើងឯងថាខ្មែរហ្នឹងសម្បើមណាស់មានគ្រប់ទាំងអស់ខ្លួនឯងមិនចាំទៅយកពីម៉ាក់ស៊ីសលេនីនីសពីលីបេរ៉ាលីសអីរបៀបអុកស៊ីដង់អីអញ្ចឹងទេអាចកសាងជាតិសង្គមរបស់យើងហ្នឹងដោយយកទស្សនៈទ្រឹស្ដីព្រលឹងដួងចិត្តរបស់យើងនឹងយកមកធ្វើជាបាតជារឹសជាគល់ឲ្យបានហ្នឹងតែមិនដែលមានអញ្ចឹងទេគេឃើញអញ្ចឹងគេយល់អញ្ចឹងបាទអានេះយើងបញ្ចប់រឿងនឹងគឺត្រង់ប៉ុណ្្នឹងទេត្រង់នេះថាខ្មែរយើងនឹងគឺអាចភ្ជាប់ទៅនឹងសំឡេងចលពាក្យយើងនិយាយយើងសរសេរអីអីគ្រប់ទាំងអស់ចែកទៅកាន់តែជ្រៅជ្រះឡើងទៅនឹងហើយជាតម្លៃដែលយើងត្រូវយល់ត្រូវស្រឡាញ់តែយល់ហើយស្រឡាញ់ហើយតែស្រឡាញ់ហើយកាន់ណាដូចថាខ្ញុំយល់អីហើយទៅព្រលឹងខ្មែរនឹងទៅយល់គ្រូទាំង5នឹងយ៉ាងម៉េចទៅ
អានឹងខ្ញុំអោតសរសើរខ្ញុំស្រឡាញ់ហើយខ្ញុំលើកតម្កើងការពារខ្ញុំតទល់ជាមួយគេឯងគ្រប់សពអញ្ចឹងឧទាហរណ៍មួយក៏និយាយគ្នាមើលថាឥឡូវអស់លោកអ្នកប្រាជ្ញសាសនាផ្សេងផ្សេងហ្នឹងនិយាយយល់មើលថាបុណ្យផែងបាបហ្នឹងស្អីហ្នឹងបាទអីហៅថាបុណ្យអីហៅថាបាបលោកសង្ឃលោកទេសនាលោកពយល់នេះណាបាបហ្នឹងនឹកឈាមទៅនរកហើយទៅទទួលតនកម្មការនឹងផ្ដំទៀតទោះមានមិត្តម្នាក់ក៏ធ្វើសាស្ត្រាចារ្យខាងវិជ្ជាពេទ្យវិជ្ជាបណ្ឌិតផៃថ្វាន់ហ្នឹងក៏ទៅស្រុកគាត់ធ្វើបុណ្យម្ដាយគាត់ស្រុកគាត់នៅកម្ពុជាក្រោមណាស់គាត់ត្រឡប់មកដល់វិញគាត់ទូរស័ព្ទនាមកខ្ញុំហ្នឹងក៏ថាគាត់បានទៅថតរូបច្រើនយកមកបង្ហាញពួកគាត់ថានៅស្រុកគាត់ហ្នឹងនៅគ្រប់វត្តហ្នឹងគេគូររូបបង្ហាញថាបាបនេះយ៉ាងម៉េចហ្នឹងចឹងណាបាទចឹងបានធ្លាក់ចុះនរកហ្នឹងបាបយ៉ាងម៉េចហ្នឹងបាទគឺសិតតែឆ្នាំងផ្ទះសិតតែទឹកស្ដៅពោះភ្លើងក្នុងហ្នឹងឯងគេយកមនុស្សទៅបោះក្នុងហ្នឹងបាទមានណាដែលអាកាសដែកនោះចាក់មុខរុកទៅតាំងពីក្បាលរហូតដល់បោកទាំងសល់វិលទៅទៀតអីទៅទៀតគេគូចឹងគឺបង្ហាញថាបាបនេះយ៉ាងម៉េចយើងមិនធ្វើបុណ្យនោះយើងមិនប្រគេនអីទៅលោកសង្ឃទៅវត្តហ្នឹងគឺយើងអាចបានអញ្ចឹងគេកំហែងគំរាមអញ្ចឹងប៉ុន្តែព្រះធៀបគ្នាទៅថាលោកបាបពុទ្ធសាសនាហើយនឹងបាបខ្មែរហ្នឹងថាតន្តណាដែលមានតម្លៃជាងគ្នាហ្នឹងបាទបាទចឹងបាបខ្មែរហ្នឹងសំគាល់ព្រោះយើងមិនដឹងថាមានរក់ឬអត់នឹងមានឋាននេះទៀតប៉ុន្តែថាបាបតាមខ្មែរយល់ហ្នឹងគឺថាអីដែលវានៅសបាបនៅរៀបនៅទៀបវាមិនងើបវាមិនបូនជូនពូនខ្វស់ឡើងវាមិនចេះដឹងអីឡើងវាយើងថាល្ងងយើងនៅតែកងអញ្ចឹងបាទថានឹងបាបអានោះវាល្អជាងហើយយកមកចែកថាមិនមែនអញ្ចឹងបាបអញ្ចឹងវាអត់មានមែនអញ្ចឹងតែមែនទេអានោះគេមិនបាច់ចាំថាឲ្យយើងជឿថាមាននរកទេគាត់បាទពូពូទូសិនាវិទូអីគេច្រើនណាស់នេះគេអត់ទទួលថាមានឋានអីមួយទៀតដែលនរកសិតតែផ្ទះថ្នោតស្ងោមនុស្សទាំងរស់ឯពាក្យដែលថាបាបហ្នឹងវាមិនមែនគ្រាន់តែនៅខាងក្រៅសម្គាល់សភាពដែលនៅរៀបទៀបក្រាមដាបដំដាបអីអីហ្នឹងប៉ុណ្្នឹងទេគឺវានៅក្នុងខ្យល់សំឡេងពាក្យក្នុងទៀតណាទេក្នុងខ្យល់ទាញយាហើយនឹងបោះហ្នឹងអស្ចារ្យនោះអញ្ចឹងណាលោកខ្មែរយើងហ្នឹងវាអស្ចារ្យហើយអញ្ចឹងហើយយើងមិនគុំមិនសប្បាយរីករាយមានមោទនភាពពួកខ្មែរយើងយើងដើរនៅដៃច្រកកប៉ៅនឹងទៅហើយជ្រែងដាក់ពួកអាមេរិកកាំងរាំងអីហ្នឹងប្រាប់ថាអញឯងឃើញនេះខ្ញុំទៅខ្លាចវាទៀតលោកនាងនឹងមិនអ្នកស្ដាប់ជាទីគោរពទើបនឹងបានស្ដាប់សេចក្តីណែនាំជាពាក្យទូន្មានរបស់លោកសាស្ត្រាចារ្យកេងមិនស័កលើចំណុចនៃសំណួរថាតើធ្វើយ៉ាងណាដើម្បីឲ្យមនុស្សខ្មែរនឹងមានជំនឿលើខ្លួនឯងជាជាងជឿតែលើបរទេសរហូតនោះនៅលើក្រោយខ្ញុំបាននឹងសូមនាំមកជូននៅសេចក្តីបញ្យលចំពោះសំណួរដតីទៀតនៃក្រុមអ្នកប្រាជ្ញវប្បធម៌អសសាសលើប្រវត្តិសាស្ត្រនិងឃ្លាជាពាក្យព្រៀនបដៅផ្សេងផ្សេងរបស់អ្នកប្រាជ្ញបុរាណខ្មែរជាបន្តទៅទៀតសម្រាប់ពេលនេះខ្ញុំបាទសំបុរិនសូមអរគុណនិងសូមជម្រាបលាបាទខ្ញុំបាទស្ដាប់បានថានៅពេលដែលមានការកត់ត្រាកំណត់ហើយនឹងហាក់ដូចជាបានមូលដ្ឋានច្រើនហើយអំពីថាតើដំណើររឿងវាមិនពីព្រោះយើងមានប្រវត្តិបាទខ្ញុំបាទចង់អញ្ជើញលោកសាស្ត្រាចារ្យរៀបរាប់ចែកអ្នកស្ដាប់យើងអំពីដំណើរដើមតោងកំណត់នៃជនជាតិខ្មែរពីដើមមករហូតមកត្រឹមអឺអានឹងមុននឹងទៅទៀតតើយើងយកចំណេះវិជ្ជាចេញមកពីវិទ្យាសាស្ត្រ
ដែលគេសំអាងទៅលើការពិនិត្យមើលឈាមមនុស្សបាទឈាមមនុស្សខ្មែរហ្នឹងពិសេសជាងគេហ្នឹងត្រង់ដែលនៅក្នុងឈាមហ្នឹងមានធាតុមួយកៅកំប៉ុងសងអឺហ្នឹងដែលមនុស្សទីទៀតនៅក្នុងផែនដីហ្នឹងគេអត់មានតើពួកខ្មែរមុនហ្នឹងបានមានមុននឹងគេថាអញ្ចឹងតើគេទៅធ្វើអង្កត់មើលយកឈាមពួកអ្នកស្រុកតាំងពីស្រុកចិនខាងត្បូងរហូតដល់ស្រុកវៀតណាមមកដល់ស្រុកលាវស្រុកថៃសៀមនឹងស្រុកភូមាកន្លែងពួកមូននៅនឹងក្នុងប្រេសគីលម៉ាឡាកាខាងពួកម៉ាឡេស៊ីនឹងចុះទៅក្រោមទៅដល់ស៊ុយម៉ាត្រាទៅដល់ជ្វាអង់ដូនេស៊ីអីហ្នឹងដល់ហ្វីលីពីនអីហ្នឹងទៅគេធ្វើជាផែនទីមួយមកគឺតាមឈាមកម្ពុជាអឺហ្នឹងមើលទៅឃើញនៅកន្លែងណាដែលមានពួកខ្មែរមុននៅនោះដូច្នេះគេសន្និដ្ឋានបានថាបើតាឃ្លាតចេញពីទីកន្លែងដែលមិនមែនពួកខ្មែរមុននៅគឺអត់មាននៃធាតុអឺនៅក្នុងឈាមនឹងទេបាទហ្នឹងហើយអ្នកប្រាជ្ញគេសន្និដ្ឋានថាគេអាចគូផែនទីពួកខ្មែរមុននៅពីដើមជនជាតិដើមនឹងនៅតាខ្លះដោយគ្រាន់តែតាមកាត់មើលឃើញឈាមនឹងមានកំពូលសងអឺនឹងឬអត់មានឃើញទេអញ្ចឹងដូច្នេះក្នុងចំណុចនេះមានន័យថាអ្នកណាមានឈាមកំពូលសងអឺគឺអ្នកនោះឯងជាអ្នកមានកំណើតខ្មែរមនខ្មែរមនឬក៏ថាអ្នកណាដែលជាខ្មែរមនអ្នកនោះត្រូវតែមានឈាមកំពូលសងអឺនឹងហើយបាទប៉ុន្តែក្នុងពពួកអ្នកស្រុកនោះត្រូវមកវាលាយគ្នាណាស់ទេវាថាពួកចិនគេចុះមកអញ្ចឹងណាណាស់ទេបាទពួកថៃគេចុះមកអញ្ចឹងទៅហើយលាយពីពួកអារ៉ាប់ក្តីពួកឥណ្ឌាក្តីចុះយកមកនឹងទៅក្នុងភូមិសាស្ត្រទីកន្លែងហ្នឹងវាចម្រុះគ្នាវាមានដូចថាបើតែមានឈាមគេដាក់ពណ៌ខ្មៅអញ្ចឹងទៅណាស់ទេអ្នកណានេះអត់ឈាមកំពូលសងអឺទេហ្នឹងវាសម្លៃសខ្មៅសខ្មៅហ្នឹងប៉ិនដល់កាលណាបើខ្មៅហ្នឹងវាច្រើនច្រើនជាងអាដុំសសហ្នឹងអាហ្នឹងគឺពួកខ្មែរមុនហ្នឹងនៅច្រើនជាងគេហើយហ្នឹងហើយកន្លែងនោះមើលទៅឃើញតែខ្មែរយើងនៅហ្នឹងហ្មងហើយនឹងនៅស្រុកមុនហ្នឹងហ្មងតើឈាមកំពូលសងអឺហ្នឹងមានលក្ខណៈពិសេសខុសពីឈាមនៃជនជាតិដែលគ្មានកំពូលសងអឺយ៉ាងម៉េចវាខុសតើថាគេទៀតវាអត់មានយើងមានក្តីថាជនជាតិខ្មែរមុនហ្នឹងគឺជនជាតិមួយមិនមែនមកពីឥណ្ឌាណាស់ទេដូចគេធ្លាប់និយាយណាមិនមែនជាប់ទៅនឹងបាលីសំស្ក្រឹតទៅនឹងសាសនាឥណ្ឌាព្រហ្មញ្ញសាសនាឬពុទ្ធសាសនានឹងទេសក្តីថាពួកខ្មែរមុនហ្នឹងមិនមែនជាពួកអង់ដូអឺរ៉ុបរៀងទេមិនមែនពួកអារ្យៀងទេមិនមែនពូជដូចគ្នានៅស្រុកឥណ្ឌាដូចគេធ្លាប់ជឿធ្លាប់យល់នោះទេគឺជាជនជាតិមួយបាច់ពីគេជាក្រុមមួយហៅខ្មែរមុនហ្នឹងនឹងមានឈាមខុសគេប្លែកពីគេហើយអាឈាមប្លែកខុសហ្នឹងគឺគេធ្វើផែនទីឲ្យមើលហ្នឹងប្រៀបធៀបទៅហ្នឹងគឺគេបង្ហាញថាពួកស្បែកសនឹងវាចុះពីណាពីជនជាតិនៅខាងជើងពួកស្កង់ឌីណាវីណាហើយពួកស្បែកខ្មៅចុះពីស្រុកណាពីអាហ្វ្រិកទៅហ្នឹងគឺកន្លែងស្រុកវុលតាហ្នឹងវិញហាងវុលតាហ្នឹងបើឈាមពួកស្បែកលឿងវិញវាទៅជាពីខ្មៅមុនហ្នឹងទៅវិញឯងចេះអូមែនហ្នឹងហើយកាត់តែជាពូជបន្តពូជពីខ្មែរមុនទៅវិញបាទហ្នឹងហើយអានេះអាស្បែកលឿងហ៎ស្បែកលឿងនៅប្រទេសណាខ្លះទៅនឹងជួអាស៊ីហ្នឹងបាទបាទហេវាធំហ្នឹងឃើញយើងវាមានពូជមួយវាយូរយារណា
ណាស់ទេអានឹងខាងវិជាដែលចេញមកពីការមើលនៃឈាមមនុស្សហ្នឹងណាស់ទេឥឡូវគេឲ្យតម្លៃណាទៅលើអាហ្សែនហើយនឹងអីអីហ្នឹងណាបាទណាស់ទេតាក់ទងគ្នាមិនមិនហ្នឹងហើយដល់វិជាម្យ៉ាងទៀតអានឹងចេញមកពីកហៅនៃអាគីអូឡូស៊ីហើយនឹងប៉ាឡូអង់តូឡូស៊ីនឹងគេជីកមើលក្នុងសំណល់នៅក្នុងដីហ្នឹងណាណាស់ទេមានអីខ្លះអីខ្លះហ្នឹងអត់ទៅហើយនឹងគេបោះផ្សាយក្នុងទស្សនវិបដីមួយឈ្មោះ Reader Digest ហ្នឹងក្នុងឆ្នាំ1980ប្រហែលហ្នឹងចាំខ្ញុំផ្ញើជូននៅនឹងដែរអានោះនៅស្រុកថៃសប្តាហ៍ថ្ងៃពីមុនជាដីខ្មែរនៅនោះនៅខាងជើងបង្កក់ហ្នឹងទៅជិតខាងនគររីខាងសរិនហ្នឹងណាណាស់ទេកាលបានជេងនៅបានជេងហ្នឹងពួកអាមេរិកហ្នឹងគេធ្វើទូរីសទេសចរគេដើរទៅហ្នឹងឃើញនឹងសំណល់បែងក្អមបែងធូពីងអីអីបាត់ដែរហ្នឹងទៅគេមើលទៅឃើញតែយីអានេះសិតជាបុរាណដើមណាស់ណាណាស់ទេហើយគេរើសយកទៅរើសយកទៅទៅដល់ស្រុកអាមេរិកហ្នឹងគេធ្វើវិនិច្ឆ័យវិភាគអីអីទៅស្រាប់តែភ្ញាក់ខ្លួនហ្មងថាវត្ថុអស់ហ្នឹងមានធាតុអស់ហ្នឹងគឺមានអាយុយូរយារណាស់ហើយជាង9000ឆ្នាំនោះអូម៉ាហើយក្រោយមកទៀតគេត្រឡប់មកវិញគេដឹងរឿងហ្នឹងហើយគេថាម្លោះហើយកន្លែងហ្នឹងមិនក៏មានស្អីកប់ក្នុងដីហ្នឹងសន្ធឹកសន្ធាប់ណាស់ណាបានវាបែកចេញអីអីចឹងមកនោះដល់ទៅជីកមើលទៅឃើញសន្ធឹកនំប្រមាណសន្ធាប់តតតគ្នាហ្នឹងទៅដល់ចុងដើមហ្នឹងឃើញតាំងពីឆ្អឹងវិញកប់ទៅនឹងក្នុងពីងក្នុងកោតឬយើងហៅកោតប្រងៃគេហៅពីងហៅសារក្លោក្លោណាបាទហើយអង្គុយអីគឺដូចខ្មែរយើងទំនៀមទម្លាប់ខ្មែរយើងកប់ដាក់ខ្មោចក្នុងក្លោកប់ហ្នឹងណាអូគេឃើញសពនៅក្នុងក្លោហ្នឹងបាទបាទសពក្លោឆ្អឹងហ្នឹងគេយកមកលាតថនមើលទៅគេថាវែងវែងណាបាទឆ្អឹងជើងឆ្អឹងដៃអីហ្នឹងហើយវាត្រូវនឹងយើងធ្លាប់ដឹងមុនគឺថាខ្មែរដើមនឹងមានធំធំដៃជើងវែងពោះអីហ្នឹងណាបាទហើយនៅជាប់នឹងឆ្អឹងនឹងមានគ្រឿងអលង្ការមានកងមានជៀនអីពាក់ដូចខ្មែរអង្គរខ្មែរអីហ្នឹងអញ្ចឹងណាបាទយើងខ្មែរនឹងមើលទៅឃើញថាហ្នឹងគឺឆ្អឹងខ្មែរយើងនឹងហ្មងបាទបើគេគិតជាអាយុគឺអាយុប្រមាណនៅជាង9000ប៉ុន្តែគេឃើញថាមានមនុស្សទៅហើយហើយបកើកសិកម្មអីកន្លែងនោះទៅហើយនឹងយើងអាចនិយាយបានថាអានឹងវាជាង10000ឆ្នាំមុនគ្រិស្តសករាជហើយឃើញទេបាទទៀតគេចំណងជើងក្នុងអត្តបទនឹងគេដាក់ថាតើត្រូវបដូរទីភពដើមនៃអរិយធម៌របស់មនុស្សនឹងចេញពីអេស៊ីបពីកន្លែងអ៊ីរ៉ាក់សពថ្ងៃពីកន្លែងមជ្ឈមបូព៌ាទេណានឹងហើយចុងបូព៌ាពីនឹងទេពីព្រោះអីពីព្រោះគេរកឃើញសំណល់ស៊ីវិយ៉ាសុងនឹងយូរជាងនឹងទៅទៀតនៅបានជេងនោះប៉ិនគេមិនថានឹងស្រុកខ្មែរទេណាណាស់ទេគេថាឈ្មោះស្រុកនឹងបានជេងព្រោះសពថ្ងៃវានៅក្នុងថៃទៅហើយប៉ិនយើងដឹងថាតាសៀមនោះទៅចុះមកក្នុងសតវត្សទី13នឹងតើបានណាស់ទេយ៉ាងយូរណាស់ត្រឹមចុងសតវត្សទី12នឹងគេខ្ញុំសូមបញ្ជាក់បន្តិចដើម្បីជាចំណែកដល់អ្នកស្ដាប់ផងដែរថាចំណុចនៃការស្រាវជ្រាវរកឃើញនៅភូមិបានជេងនេះគឺជាការរកឃើញរបស់អ្នកប្រាជ្ញអាមេរិកនៅឆ្នាំ2000យ៉ាងទៅនេះបាទទៀតគឺថាប្រភពវិជាហ្នឹងវាមិនមែនគេនិយាយទេគឺវាច្បាស់អញ្ចឹងបាទទៀតនេះជួយយើងមានប្រភពដើមមកវារាប់
ពាន់ឆ្នាំរហូតដល់អ្នកប្រាជ្ញគេថាគួរបដូរពីប្រភពដើមនឹងមកកន្លែងនឹងវិញអានឹងវាមកមែនណាទេហើយគេជីកទៅមិនឃើញយ៉ាងទៀតហើយរឿងផ្ទះនៅផ្ទះអីហ្នឹងគឺនៅលើនៃជទួលខ្ពស់ពីលុតទីហ្នឹងណាទេហើយយើងដឹងថាផ្ទះហ្នឹងយើងសង់ទៅសល់ខ្ពស់វិដីហ្នឹងជាពីលុតទីហ្នឹងអាហ្នឹងគឺខ្មែរហើយពួកចិនពួកយួនពួកអីហ្នឹងអត់ឃើញចឹងទេអានោះសង់ទៀមដីហ្នឹងមកជាប់ដីហ្នឹងនៅសាសនាចំណុចមួយតកតងនឹងកម្ពុជាឈាមអឺនឹងក្នុងសំណល់នោះផ្ទៀងបច្ចៈគ្នាត្រូវជាមួយនឹងពួកអ្នកមានឈាមកម្ពុជាអឺបច្ចុប្បន្ននឹងទេទេយើងដឹងតែប៉ុណ្ណេះនឹងថាអាដែលគេរកឃើញនៅបានជែងហ្នឹងគឺកន្លែងហ្នឹងជាផែនទីនៃគេបង្ហាញអ្នកដែលមានឈាមកម្ពុជាអឺនឹងគឺនៅចំកន្លែងហ្នឹងនោះមកអូបាទវាជាប់វានៅលើគ្នានឹងនោះមកបាទណាស់ទេពីព្រោះដីកប់នឹងវាទៅជាជន់ជន់ថ្នាក់អញ្ចឹងណាតគ្នាអញ្ចឹងមកបើដល់ខ្ពស់ខ្ពស់ឡើងអានឹងវារឹតតែជិតឆ្នាំមកយើងឯណាបើជ្រៅទៅក្រោមអានឹងវិកានយូទៅពីមុនហើយក្នុងហ្នឹងនឹងគេរកឃើញច្បាស់ហ្នឹងគឺថាមានគ្រឿងប្រដាប់ប្រដាលំអជាអាវុធជាកបិតជាដាវជាស្អីហ្នឹងដែលធ្វើពីលោហៈធាតុពីដែកបាទហើយពីប្រុងធំផុតពីប្រុងហ្នឹងបាទហ្នឹងហើយចំនួននោះស្រុកឯទៀតអត់តន់មានធ្វើប្រុងហ្នឹងទេហើយគេនិយាយឆ្លងថាមិនក៏ពួកជនជាតិនៅកន្លែងហ្នឹងក៏ធ្វើធាតុសម្រិតប្រុងហ្នឹងបានព្រោះថាធ្វើសម្រិតហ្នឹងក៏តលមានលោហៈធាតុច្រើននៃលាយផ្សំគ្នាតាំងពីមាសតាំងតែពីឯទៀតខ្ញុំមិនដឹងច្បាស់អស់ទេប៉ុន្តែថាធាតុអស់ហ្នឹងនៅកន្លែងហ្នឹងក៏អត់មានយល់ណាហើយទៅយកពីណាហើយគេថាគេមើលកម្រិតអញ្ចឹងថាជនជាតិណាដែលចេះធ្វើដែកចេះធ្វើសម្រិតអីនឹងបានហ្នឹងគឺថាវាជឿនលឿនណាកម្ពស់អរិយធម៌ហ្នឹងវាខ្ពស់ជាងពួកមេព្រៃនោះណាស់ព្រោះនៅអឺរ៉ុបនៅអីមិនតាមកើតទេនឹងតាមមានទេហើយដល់អញ្ចឹងទៅនោះគេអួតសើថាជនជាតិយើងហ្នឹងវាចាស់យូរយារណាស់ហើយនៅទីកន្លែងហ្នឹងដែលគេធ្លាប់ដឹងអ្នកប្រវត្តិសាស្ត្រកៅជំនាន់ហ្នឹងជាចក្រភពរបស់ខ្មែរហ្នឹងណាជាអំពីរខ្មែរហ្នឹងគេថាមិនបាច់ចាំទៅមើលសភៅប្រវត្តិសាស្ត្រទេបើចង់ដឹងថាអំពីរខ្មែរហ្នឹងទៅពីណាដល់ណាគឺមើលតែអាដែងផែនទីឈាមហ្នឹងទៅឃើញណាបើតាមការឃើញរបស់លោកសាស្ត្រាចារ្យតើពួកអ្នកមានកម្ពុជាឈាមអឺទៅនៅតាណាខ្លះនៅទេទេសពថ្ងៃហ្នឹងគឺនៅលើស្រុកយើងហ្នឹងហើយបើថាមើលទៅបើរបៀបដូចសពថ្ងៃនេះគូផែនទីឡើងវិញហ្នឹងគឺអាពងពណ៌សហ្នឹងកាន់តែច្រើនឡើងហើយព្រោះវិលីចិនជាអីចូលមកហ្នឹងហើយយើងទាញយោបល់អញ្ចេះថាយើងមានកន្លងដឹងអានឹងហើយយើងទាញយោបល់មួយថាយើងនៅក្នុងក្រមញាតខាងមនុស្សខាងឈាមខាងប្រវត្តិហ្នឹងគឺដាច់ចេញពីឥណ្ឌាមិនមែនคล้ายចេញមកពីឥណ្ឌាទេជាភាសាភាសាសម្ដីក៏ដូចនេះដែរកុំឲ្យច្រឡំថាភាសាខ្មែរហ្នឹងចេញមកពីបាលីសំស្ក្រឹតអត់មានជាប់តាក់ទងអីទេហើយបើយើងចង់ជាក់ណាក្រៅពីពាក្យដូចខ្ចីគ្នាប្រើគឺថាពាក្យវេទនាពាក្យសញ្ញាពាក្យវត្តអភិវត្តអីបដិវត្តស្អីស្អីអាហ្នឹងពាក្យក្នុង vocabulary terminology អាហ្នឹងយើងខ្ចីគ្នាប្រើអញ្ចឹងមិនមែនបានស្ក្តីថាធាតដើមទម្រង់ដើមនឹងវាដូចគ្នាទេអាមិនដូចគ្នាសោះហ្នឹងគឺគាត់មិនច្រើននេះគាត់ខ្យល់ខុសអកុសលហ្នឹងយើង
មើលទៅឃើញហើយក្នុងខ្មែរគ្មានឃោសៈទេបាទខ្យល់អាដឹងគេហៅអឃោសៈឃោសៈហ្នឹងយើងហៅបានច្បាស់ហើយនឹងខ្ញុំរកពាក្យដាក់ឲ្យច្បាស់ហ្នឹងគឺថាខ្យល់អឃោសៈហ្នឹងខ្មែរយើងវិញថាខ្យល់ចូលហើយបើឃោសៈវិញហៅខ្យល់ចេញបាទលោកសាស្ត្រាចារ្យជួយអ្នកស្ដាប់យើងឲ្យយល់បានមើលថាលោកសាស្ត្រាចារ្យអាងលើហេតុផលអីខ្លះដែលថាអសរខ្មែរគ្មានសម្លេងឃោសៈទេអានោះខ្ញុំបានទៅរៀននៅផ្នែកវិជាខាងភាសាហ្នឹងនៅក្រុងលុងឆ្នាំ1949-50ហ្នឹងនៅក្នុងទី1គេហៅ School of Oriental and African Studies University of London Department of Phonetic Experimental ហើយទៅនោះចេះដឹងតាមវេយ្យាករណ៍បាលីកាចាយណៈពីស្រុកខ្មែរទៅហ្នឹងក្នុងនោះគឺគេទម្លាប់ហៅទូទៅថាខ្យល់យើងនេះចែកជាឃោសៈនិងអឃោសៈបាទហើយដល់ទៅស្រុកអង់គ្លេសនោះគេឲ្យទៅបង្រៀនខ្មែរនោះយើងនឹងយើងប្រាក់ពេកថាមានអឃោសៈនិងឃោសៈហើយគេនោះគេដឹងថាឃោសៈនឹងគេហៅ sonor ណា sound ណាអានឹងហៅ voice ដែរហើយបើវាអឃោសៈគេហៅ voiceless voiceless អានឹងវាគ្មាន sonority វាគ្មានសូរខ្លោខ្ទាទេណាវាអត់មានភាពញ័រហ្នឹងនឹងអត់ញ័រទេអានឹងគេមានប្រដាប់គេថតលោកបាទគេថតគេហៅធ្វើ palatogram នោះថតផងហើយនឹងគេមានវិជុលខ្យល់គេហ្នឹងកណៃយើងអានពួក voice ហ្នឹងទៅអក្សរសាទៅអានវិជុលហ្នឹងវាអត់ញ័រទេណាវាអត់អង្គ registry ទេបើកណៃយើងអានខ្យល់ voice គឺថាមានសូរ sonority តាមរិញភាសាអង់ឌូរ៉ុបទៀងភាសាបារាំងក្តីអង់គ្លេសក្តីហើយនឹងក្រិចឡាតាំងឬបាលីសំស្ក្រឹតក្តីអានឹងអានជុលវិញនឹងវិញញ័រវិញញ័រមកទៀតនឹងវិញញ័រហើយដល់គេឲ្យយើងអានពីពួកឃោសៈដែលយើងហៅថាឃោសៈនោះអានថាគោវាអត់មានមែនទេខំធ្វើគោនឹងយ៉ាងម៉េចគោវាអត់ខ្ទោខ្ទីមែនទេអារឿងគោខោងអានោះគឺគ្មានខ្ទោខ្ទីទេគឺនៅដដែលយ៉ាងពួកជោក៏អញ្ចឹងពួកណេប៉ូក៏អញ្ចឹងពួកតូក៏អញ្ចឹងគឺអត់ហ្នឹងហើយដល់ទៅចែកទៅឆ្លោះជាមួយ phonetician គេអ្នកប្រាជ្ញខាងវិជាខាងហ្នឹងគេដឹងជាងយើងគេថាណែឯងអត់មានទេខុសហ្នឹងប៉ុន្តែយើងយករៀបតួអក្សរយើងរបៀបតាមវិជាករបាលីសំស្ក្រឹតទៅហ្នឹងយើងហៅថាខុសទៅមែនទេពាក្យហ្នឹងហៅខុសបើថាយើងគ្មាន vibration voice ទេអានេះយើងហៅអីវិញចឹងមកខ្ញុំទៅរកឃើញហៅជាខ្មែរឲ្យស្រួលយល់ខ្លួនឯងហ្នឹងទៅកាលយើងអានពួកខ្យល់អហ្នឹងទៅវាយ៉ាងម៉េចមែនទេលោកសាស្ត្រាចារ្យមុនអញ្ជើញទៅហ្នឹងខ្ញុំអត់ចង់អញ្ជើញលោកសាស្ត្រាចារ្យជម្រាបអ្នកស្ដាប់បន្តិចថាដែលជាឃោសៈគេរកឃើញហ្នឹងសម្លេងដូចអីវិញទេអាដូចពួកថាអង់គ្លេសឬហ្វ្រាំងចឹងហើយដល់កាលណាយើងរៀនអង់គ្លេសតាមរបៀបខាហ្វូនីតិកអេសវេរីម៉ង់តាល់នេះគេឲ្យហាត់អានអាខ្យល់ទាំងពីរហ្នឹងអាមួយແມ່ voiceless អមួយ voice ដូចជាថាខ្យល់គឹះញ៉ឹងបាទថាបើវា voiceless គឺញ៉ឹងហើយបើកណាវា voice គឺគឹះឃើញបាទគឹះគឹះអត់ហ្នឹងណាគឹះគឹះហើយបើទេវិញពួកខាឡាប់យ៉ាល់អាចពពុះមាត់គេឲ្យយើងអានទេទៅគឺថាហ្នឹងនៅចុងមាត់ហ្នឹងហើយបើដល់មានលេង voice sonority នេះគឺ de គឺ de គ្នាវិលសូ
ចេញផ្ទោវិញនឹងមកបាទហើយនឹងបណ្ដាកណៃយើងអានតែពាក្យអង់គ្លេសដែលមានអឺដេនៅចុងក្រោយហ្នឹងណាអាដេហ្នឹងគេអានណាគឺថា was the ឬសូអាដេហ្នឹងឃើញទេហើយបើថាវាខ្យល់សល់វិញវា voiceless អាហ្នឹងអត់ឮសូយ៉ាងទេឃើញទេហើយបើអាសហ្នឹងវាមានរំលេងជា sonorité ជា voice អាហ្នឹង z អម្លាយហាត់នេះទឹក d អាពេគឺយ៉ាងដែរអាពេចុងមាត់ហើយនឹង b អា b ហ្នឹងគឺវា voice ណាស់ទេនេះដូចជា war អីយ៉ាងណាណាស់ទេដូចជា bus គឺមែនបាទបើទេខ្ញុំអានអត់ត្រូវទេហើយនឹងបានថាដូចការតែភ្លើងនឹងប្រាំងគេអានគឺយើងនឹងអានអត់ត្រូវយើងអានអានរ៉ាណារ៉ាតែភ្លើងបាទអានេះបើស្ទិនគេអានដូចគឺបើអីមិញនឹងបើអានដាក់ទៅក្នុងម៉ាស៊ីនគឺវានឹងបង្ហាញសញ្ញាញ័ររបស់វាអញ្ចឹងទេបាទញ័ររបស់វាបាទខាងខ្មែរវិញនោះថាចាររកឃើញសំឡេងអសំឡេងអក៏ប៉ុន្តែអសំឡេងអនឹងខ្ញុំហៅថាពួកអនឹងហៅថាខ្យល់ចូលយើងអានទៅដូចបឬក៏កនឹងអណ្ដាតយើងអីមាត់អីយើងនឹងវាធ្វើឲ្យដូចតែខ្យល់នឹងវាចូលក្នុងវិញបាទហើយបើកាលណាយើងអានកខពចអីហ្នឹងអាខ្យល់នឹងវាចេញមកវិញលោកធ្វើខ្លួនឯងមើលបាទនឹងសំឡេងបជាខ្យល់ចូលហើយសំឡេងបជាខ្យល់ចេញខ្យល់ចេញបាទដូច្នេះអជាខ្យល់ចូលអជាខ្យល់ចេញហ្នឹងហើយបាទហើយហៅជាបារាំងឬអង់គ្លេសមួយ aspire មួយ expire ហើយនឹងបានថារឿងខ្យល់នឹងក្នុងភាសាអក្សរខ្មែរហ្នឹងសំខាន់ណាស់នេះគេជេរគ្នាថាឲ្យអត់ដឹងខ្យល់អីបាទខ្យល់នឹងធម្មតាខ្យល់ចេញខ្យល់ចូលនឹងខ្យល់រស់ស្លាប់អីគ្រប់សពទាំងអស់ហ្នឹងអាហ្នឹងគឺជើងចោណាកជើងចោបើដាក់ជើងយោអាហ្នឹងយល់ចូលចូលក្នុងពាក្យយល់ក្តីនៃអីទៅវិញហ្នឹងហើយដល់ខ្យល់នឹងដូចពាក្យរចលអីហ្នឹងណាចំណុចនេះស៊ីជម្រៅណាលោកសាស្ត្រាចារ្យខ្ញុំសម័តគិតថាវិលត្រឡប់អើត្រឡប់មកពាក្យយើងធម្មតាយើងធ្លាប់ប្រើដូចថាយើងអាននៅកម្ពុជាហើយបើសរសេរ transcribe ទៅជាអសររ៉ូម៉ាំងអានឹងចូលនឹងតាមលេខសំស្ក្រឹតគឺមិនសេជីជេអានតែជីណាអានោះបានកណអានតាមអសររ៉ូម៉ាំងជាលេខសំស្ក្រឹតទីជាកម្ពុជាបាទណាទីណាអានឹងខុសសាអានឹងខុសសាដល់យើងវាអត់យើងកម្ពុជាឬកម្ពុជាគឺចូលហើយនឹងជីខុសគ្នាទេណាទីហើយមានគ្រូប្រាំងម្នាក់ឈ្មោះលោកម៉ានីពូនឹងគាត់ជួយចិត្តអត្តបទព្រៀមគេណាហើយគាត់បង្រៀនខ្មែរខ្មែរនៅក្នុងលីសេហ្នឹងគាត់យកអត្តបទព្រៀមគេហ្នឹងមកអានឲ្យយើងស្ដាប់ហ្នឹងប៉ិនអានតាមខ្យល់ជាប្រាំងនឹងមានខោសាហ្នឹងណាបាទហើយមានឃ្លាកណាមហ្នឹងគេពិរណីពីឈើក្នុងព្រៃកលែងតាអិសីហ្នឹងមានដើមមែកអីដុះសាខាយើងមុននឹងមានពាក្យដងដោមយើងអានថាដងដោមគាត់ជាបរាំងនឹងអានជាខុសនឹងគាត់ថាដងដោមហើយលីសូយើងនឹងពួកខ្មែរខុសខ្មែរនឹងសើចបាទហើយវាឃើញថានេះក្រុមរឿងខ្យល់របស់យើងនឹងវាខុសពីបលីសំស្ក្រឹតនឹងបាទចំណុចអសរសាសមិញនឹងគឺជាការទាញសេចក្តីមួយរបស់លោកសាស្ត្រាចារ្យដែលតកតងនឹងចំណាស់នៃវត្ថុតាងដែលបានរកឃើញទៅនោះដែលបានរកឃើញហើយដែលកាន់តែបញ្ជាក់គ្រប់ផ្នែកទាំងអស់មក
ថាយើងមិនត្រូវបញ្ចូលភាសាពាក្យសម្ដីយើងនឹងទៅក្នុងក្រមឥណ្ឌូអឺរ៉ុបគឺបាលីសំស្ក្រឹតនឹងទេតែបញ្ចូលទៅវាមានទំនាស់គ្នាមួយទីញ៉ាមួយមួយទីញ៉ាមួយគឺដូចជាក្នុងទំនាស់ធម្មយុត្តនិងមហានិកាយនេះអានេះជាក់ស្ដែងណាស់ពួកមហានិកាយនឹងគឺទាញបាលីសំស្ក្រឹតនោះមកអានរបៀបខ្មែរវេទនាទៅវេទនាណាធម្មាទៅជាធម្មាហើយធម្មយុត្តថានឹងអានខុសមិនមែនបាលីទេតើធម្មាប៊ូដាញ៉ឹងទៅអរអានខ្យល់ខុសនោះឲ្យវាលឺសូរឡើងប៉ុន្តែចំណុចសំខាន់ដែលចេញពីវត្ថុតាងដែលឃើញនៅបានជែងហ្នឹងវាមានន័យថាវត្ថុតាងនោះបានបង្ហាញនៅអាយុដ៏មានចំណាស់ចំណាស់ហើយដល់កាលាជំនឿចិត្តហ្នឹងវាមានចំណាស់យូរយារហើយកម្រិតសិល្បៈនោះធ្វើបានដល់ត្រឹមណាចេះធ្វើដែកចេះធ្វើចម្រិតហ្នឹងហើយហ្នឹងយើងជួលហើយថាពួកហ្នឹងអាចចេះធ្វើគ្រឿងប្រដាប់សម្រាប់ឆ្លាក់ថ្មដាក់ថ្មរំលោយធ្វើសាងប្រាសាទជាថ្មជាអីហ្នឹងគឺបានហើយហើយវាជាប់ទៅនឹងរឿងដែលថាយើងបង្កើតជាវណ្ណៈខ្មែរដើមជួរហ្នឹងដែលយើងហៅថាបាគូនោះហ្នឹងអូហ្នឹងលោកត្រូវសកាត់តម្លៃទៅលើបាគូហ្នឹងឲ្យខ្លាំងបន្តិចត្រង់នេះថាបាហើយដូចជាអ្នកគូអ្នកគិតអ្នកមានគំនិតយោបល់ហើយយកមកគូសម្ដែងឲ្យឃើញជារូបរាងជាសំណង់ជារបៀបរៀបចំស្រុកទេសឡើងវិញហ្នឹងពួក conceptor ពួកអ្នកឲ្យគំនិតអ្នកឲ្យយោបល់អ្នកអីគ្រប់សមហើយយើងមានទម្លាប់ប្រើពាក្យហ្នឹងគូគ្នាហ្នឹងគិតថែងគូគិតឲ្យច្បាស់ឲ្យយល់ឲ្យមានប្រយោជន៍តើយកគំនិតហ្នឹងមកគូឲ្យទៅជារូបឲ្យឃើញរៀងចាក់ស្ដែងទៅជាវត្ថុទៅជាសំណង់ឲ្យច្បាស់លាស់ឡើងហើយយើងគូបែបហ្នឹងវាតលតែយើងចេះគិតផងដូច្នេះគឺពួកបើគូដែលគេធ្វើសំណង់អីហ្នឹងគឺថាគិតគំនិតគេហ្នឹងមិនគាត់ថានៃក្តីអានេះចេះអនុចោទេគឺចេះគុណគូលេងណាណាស់ទេគឺចេះលេខគឺចេះម៉ាទេម៉ាទិកហើយគឺជាតិណាដែលចេះអាលេខម៉ាទេម៉ាទិកហ្នឹងអានឹងប្រកែណាណាស់ទេហើយលេខខ្លាញ់មានក៏យើងចောင်းទៅពួកគ្រូហោវាយតៈហ្នឹងគឺមិនទៅសេលេខខ្លះមានដែរឃើញណាស់ទេឃើញស្រាប់ឃើញមែនហើយពួកណាប្រាជ្ញនឹងគេសិក្សាពីប្រាសាទរបស់យើងអីហ្នឹងគេកោតប្រសើរតែពួកអ្នកសងហ្នឹងគឺចេះម៉ាទេម៉ាទិកហ្នឹងខ្លាំងណាស់មិនបានធ្វើយ៉ាងកើតហើយព្រោះណាយើងមានបង្កើតអ្នកចេះដឹងថាពួកបញ្ញាជនបញ្ញវន្តហ្នឹងទៅជាវណ្ណៈមួយធំតចិត្តាពុកកូនចៅច្រើនតំណគ្នាអញ្ចឹងមកកន្តរិទ្ធធំផ្សាយវិជានឹងបន្តពីមួយទៅមួយបន្តពីមួយទៅមួយទៅទៀតទុកជាអត់មានសាលាមហាវិទ្យាល័យរៀននេះណាក៏ដោយក៏វិជានឹងនៅរីកចម្រើនក្នុងក្រមញាតពួកបាគូនឹងតមកប៉ុន្តែបាគូនឹងវាមានពួកខ្លះក៏ចូលសាសនាព្រៀងទៅភ្លុំសាំងភ្លុំអីគេអញ្ចឹងទៅហើយព្រៀងបាគូខ្លះកាន់ពុទ្ធសាសនាទៅក្រោយមកទៀតហ្នឹងហើយបាគូខ្លះនៅកាន់សាសនាខ្មែរជីដដែលប៉ុន្តែកាលណាដល់ធ្វើពិធីអីក៏ដោយគឺគេឲ្យបាគូហ្នឹងចេញមុខមកមករៀបរៀនទីផ្ដាមកដាក់សេចក្ដីអស់ហ្នឹងគឺពួកបាគូហ្នឹងឯងមិនមែនមានមុខងារទៅប៉ុណ្ណឹងទេគឺមុខងារនៅជុំវិញក្នុងរដ្ឋអំណាចហ្នឹងដើម្បីនឹងគិតថែងគូរៀបចំគ្រប់សពបែបហ្នឹងអស់មែនទេទាំងអស់នឹងគឺមិនមែនជាការស្មានចេះតែទៀងថាទៅទេគឺជាងមានពូជមានកំណើតដើមមានឫសគល់មានយូរយារមក
តែមនុស្សនឹងវាមានអាយុយូរវែងជាងមុនហ្នឹងអាចំណេះវិជ្ជានឹងក៏កាន់តែប្រមូលបានច្រើនយ៉ាងដែរហើយខួរក្បាលសរសៃសួងរបស់យើងហ្នឹងដូចក្នុងអាហ្វម៉ាទិកអូឌីណាទ័រអីហ្នឹងវាកាន់តែមានកម្លាំងខ្លាំងឡើងខ្លាំងឡើងវាចាំនឹងប្រកែឡើងប្រកែឡើងអញ្ចឹងទៅមិនដល់កើតកូនតមកដូចចំនួនអពតហ្នឹងអស់សឹងលីងទៅហើយហើយដល់ក្មេងៗកើតក្រោយមកហ្នឹងវាតែឃើញឯងចេះឯងរៀនតាមផ្លែតទៅគឺវិជាអីទាំងប្រមាណហ្នឹងវាទុកឲ្យមិនដូចមិនក៏ដែរព្រោះវាត្រឡប់មកវិញស្រួលហ្នឹងតែសាមានពូជយទេនេះមានពូជនេះចេះឆ្លាក់ចេះគូចេះអីហ្នឹងឃ្លៀមឡើងវិញហើយចម្លាក់ខ្លាំងហ្នឹងល្អល្អទៀតបានហើយមកដល់រឿងអសរឿងខ្យល់រឿងអីហ្នឹងគឺកុំឆ្ងល់គឺថាយើងមានកម្រិតកពស់វិជាយើងហ្នឹងអាចឃើញយ៉ាងបានរឿងឥឡូវនេះនឹងនាំឲ្យភ័យគឺជាប់ទៅនឹងរឿងសេដ្ឋកិច្ចហើយជីវិតរស់នៅនឹងធ្វើម៉េចរក្សាឲ្យនៅសល់ដីកន្លែងខ្លះនៅបើគេជាតែដេញដេញអស់ទៅបរទេសគេមិននៅអស់ទៅយើងទៅពួននៅក្នុងព្រៃវិញទៅណាប៉ុន្តែវាមិនទៅរកបងប្អូនយើងពួកភ្នងនឹងវិញប៉ុន្តែវាមិនបង្ហាញនូវភាពឆ្លាតរបស់ខ្មែរដែលថាខ្មែរមានកំណើតកើតជាច្រើនពាន់ឆ្នាំហើយនោះវាមិនបង្ហាញនូវភាពឆ្លាតហ្នឹងខ្លួនយើងមិនទុកចិត្តខ្លួនយើងហើយដូចថារឿងអសរនឹងអ្នកខ្លះត្អូញត្អែងខាងខ្មែរនឹងមិនដឹងស្អីទេគ្មានក្បួនខ្នាតគ្មានវិជ្ជាគ្មានអីហ្នឹងមើលងាយអញ្ចឹងទៅហើយមិនចង់សរសេរមិនចង់អីអាហ្នឹងគិតតែខុសហើយមកវិញយើងមិនដឹងមិនយល់ព្រោះយើងយល់ច្បាស់ទៅស្រឡាញ់ណាលោកហើយកាន់ហើយគោរពទៀតដូចខ្ញុំថាអើចេះតែងកណាមអីខ្លះអីខ្លះហ្នឹងមើលយូរយូរទៅគឺកណាមខ្មែរយើងហ្នឹងគឺអីល្អណាស់ទៀត